សួស្ដីស្វាគមន៍បងប្អូនមកកាន់នៅវីដេអូរបស់នាងខ្ញុំថ្ងៃនេះនាងខ្ញុំសូមណែនាំអ្នកខាប់ជិនចំនួន2 3ឃ្លាដើម្បីជួយជូនបងប្អូនអ្នកអនខេតទៅនឹងអាយដលសេងមង្គលលោកសេងមង្គលបាននិយាយថាសម្មាញ់សម្មាញ់បែបកូនអ្នកស្រែចំការខ្លួនទីពឹងខ្លួនបានទើបខ្លួនឯងសេងមង្គលអាយខាប់ជិនបន្ទាប់ទៀតគាត់និយាយថាភាពស្អាតมันអាចជានិរន្តរបានទេអ្វីដែលល្អស្អាតជារីករហូតគឺអំពើល្អនិងបេះដូងស្មោះសមុតក៏ឡៃសង្ស័យក៏បង សម្រាប់ខ្ញុំខ្លួនទីពឹងខ្លួនដាស់តឿនខ្លួនឯងសេងមង្គលបងប្អូនទាំងអស់គ្នាសុភិសិទ្ធខ្លួនទីពឹងខ្លួនដាស់តឿនខ្លួនឯងនេះគឺជាសុភិសិទ្ធមួយយ៉ាងល្អខ្លាំងមែនតើដោយខាប់ចិនចំនួន2លើកលោកសេងមង្គលតែងតែសរសេរពាក្យនេះនៅខាងក្រោមជនិតមិនដែលភ្លេចនោះទេចា៎អញ្ចឹងហើយសង្ឃឹមថាបងប្អូននឹងយកពាក្យនេះទៅរិះកិតពិចារណាសម្រាប់ជីវិតរស់នៅប្រចាំថ្ងៃសម្រាប់ ធម្មជាតិហ្នឹងពិតគឺស្រស់ស្អាតមិនចាញ់នឹងបរិយាកាសនៅទីក្រុងទេម្នាក់មួយយ៉ាងបងប្អូនណាស្រុកស្អាងចំការមានទេសភាពខៀវស្រងាត់ឯទីក្រុងគឺមានតែគពោះគពោះបើយើងប្រៀបទៅគឺមួយយ៉ាងម្នាក់ហើយថ្ងៃនេះលោកសេងមង្គលពិតជាស្រស់សង្ហាខ្លាំងមែនតើ បានជីកកង់ដើរលំហែកំសាន្តលើទីក am ជន់បត់សុកស្រែមើលទេសភាពឃៀវស្លងាត់ចាហើយ fan ក៏ឃើញនៅទេសភាពបែបនេះក៏លွမ်းមាត់ comment ជីចានដូចនេះថាសង្ហាខ្លាំងណាស់ I love you idol មានតើខ្លួនទីពឹងខ្លួនទេគ្នាណាគេជួយយើងទេ So fresh idol កូនអ្នកស្រ ாய் ខាងនេះសង្ហាម្ល៉េះចាំរឿងពូថ្មីដូចចាំម៉ាក់មកពីផ្សារ កូនអ្នកចំការអីសង្ហាយ៉ាងនេះធម្មជាតិបែបស្រកស្រាយក្តីសុខក្នុងអារម្មណ៍ចាស់ស្អាតដល់លែងឯណាដែរបងប្រាប់ផងស្អាតណាស់ idol ស្អាតសឹងហ្នឹងណាពូស្អាតបងចា៎បងប្អូនទាំងអស់គ្នានេះគឺជា common fan ដែលគាត់បានគ្រប់ត្រូលលោកសេងមង្គលនិយាយទៅគឺបច្ចុប្បន្នលោកសេងមង្គលមានប្រជាប្រិយភាពខ្លាំងមែនតើ ដោយជីវិតគាត់ហាក់បីដូចជាផ្សេងពីមុនប tang ទៀតចាអញ្ចឹងហើយនាងខ្ញុំសូមអញ្ញាតក្រុមនឹងជម្រាបលាជួបនឹងគ្ននឹងវីដេអូក្រោយ